រឿងអប់រំខ្លីស្ដីអំពីការរំលោភបំពានផ្លូវភេទលើកុមារឥឡូវបើមានស្រីស្អាតមួយពួកឯងគិតម៉េចអាវ៉ៃកំភៃបើបើសិនជាមានខ្ញុំចាប់ឲ្យថ្ងៃមុនគេអើហើយចឹងចាំបន្តអញឲ្យពួកឯងម្នាក់ដងម្នាក់ដងម្នាក់ដងពួកឯងតោស្រីស្អាតណាអើមកណាអើយមកណាមកជីជីកោមកអើយទៅទៅពីមានគេចាំរំលោភទៅទៅបលីសិនអឡូបាទមានសួរលោកប៉ូលីសខ្ញុំមានករណីចាំលោកនៅភូមិផ្លោលុំមួយអូ5បាទចេញមកលឿនបាទបាទមកលឿនទៅចេញមកមកចេញមកចេញមកហូបហូបនេះមកវិញមកហូបមកមកលោកប៉ូលីសខ្ញុំខកលោកប៉ូលីសបាទសូមនៃការលោកក្នុងការហើយនេះខ្ញុំខត់ខ្លួនបានគ្មានស្ទៀមមួយក្រុមហើយបាទដែលមានការសង្ស័យអំពីបទល្មើសក្នុងខេត្តបាទនេះសូមលោកក្នុងការបញ្ជូនកម្លាំងនៅរដ្ឋមន្ត្រីនៅបៃមជ្ឈមណ្ឌលគេពួកគេទៅស្នងការជាបន្តបាទសូមអរគុណបាទចូលរួមការពីកូម៉ាដើម្បីការអភិវឌ្ឍសង្គមជាតិផលិតដោយសាលាបច្ចេកទេសដុនមូស្កូខេត្តប្រសិទ្ធិហនុសហការជាមួយអង្គការ Child Safe